ណាទោសនឹកឃើញខ្លួនឯងអង្គុយហួសចិត្តនេះគ្រឿងកំប៉ុងអត់ហ៊ានផឹកទេខ្លាចឡើងជាតិស្ករសុកចិត្តមកផឹកក្រូចច្បាច់វិញហើយតែជ្រក់ម៉ែអាណាបាកែវស្ករពីរវែកក្រូចច្បាច់មកកែវស្ករពីរវែកក៏ខ្លាំងជាងគ្រឿងកំប៉ុងទៀតហើយខ្ញុំក៏ផ្លាស់ប្ដូរមកផឹកជាប៊ីយ៉ាវិញ បងបងអាចជួយខ្ញុំដាក់ទូរស័ព្ទដែរទឹកអត់ កាន់លុយមកមើលទូរស័ព្ទសិនអត់មានផ្លូវទេមានផ្លូវដែរដែរបានដែរទឹកមែននេះឲ្យលុយទាំងអស់ហ្មង2លានអេ ខ្ញុំអើយខ្ញុំដាក់ឲ្យមើល អណ្ដែតទឹកអណ្ដែតទឹកចាញ់អា ចាញ់បោក ខ្ញុំថាដែរទឹកហ៎មិនដែរទូរស័ព្ទណាលើកនេះរៀងធន់តិច2លានចាយលេង តិចនោះ បើគេស្រឡាញ់យើងគេស្ដាប់បទយើងច្រៀងហើយគេសាកយើងជាព្រោះហើយបីគ្នាយូរហើយម្រេញមេដងអូននៅនឹកបងពេលដែលគ្មានស្រួនទើបអូននឹងខ្លួនថាឯកាម៉ៃសុងសើមកជាម៉ៃសុងសើមកជារបស់អូនណាផ្នែកកាមិននឹងទៅតអ្នកណាក៏មានតែអូនទេណា មនុស្ស ប៉ុតល្អដុតទៅបើ បាទមិត្តភក្តិស្លាប់រស់បាទមិត្តភក្តិស្លាប់រស់គេធ្វើអញ្ចឹងហ៎ អាណាអាណាអាណាម្លេះអាណាអើមកអង្គុយអង្គុយមើលអង្គុយ ទៅគេចាប់ដៃគេចាប់និយាយចាក់ស្រែអញ្ចឹង ឥឡូវដៃហេអាណាស្គាល់ដៃស្គាល់អាចដែរអាចអាណាម្លេះឆ្កែនេះបានកាច់ទេ ចេះនឹកឃើញពេលពេល ការងារអញការងារអញមិនធ្វើចឹង តដើមការងារគេបាទ ចេញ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  ពេលលេមួយបរៀនវិញនេះគាត់ទេសួរយើងថាពុកដែរតែហូបបាយហើយនៅ បាទនេះជារឿង អត់ទេសួរទេតែវាចុះពលឹកកង់ភ្លាមវាដឹងថា លើក្រសួងមិនចា អូណាទូរស័ព្ទទូរស័ព្ទទូរស័ព្ទរត់ទៅទូរស័ព្ទមុនបាយ ទូរស័ព្ទមុនបាយ ការសក់ទូរបស់វារងៃកូនរងៃនេះមួយបរៀនវិញ enjoy គេសួរ enjoy ហ៎អូនិយាយជាស្រីហ៎ មើលទុកជាគំរូទៅដល់ក្មេងៗចំនួនក្រោយកាលណាយើងកិច្ចសាលាកាលណាយើងអត់រៀនឲ្យបានខ្ពស់គ្មានចំណេះដឹងយើងនឹងធ្វើការសំណង់អស់មួយជីវិតនេះដូចពូឃើញពូធ្វើការសំណង់មួយជីវិតនឹងហើយជាមនុស្សដែលកិច្ចសាលានឹងគាត់ក៏ធ្លាប់កិច្ចសាលាដែរក្នុងមួយអាទិត្យគាត់ទៅរៀនមួយថ្ងៃដែររៀនចំថ្ងៃអាទិត្យទៀតដល់ទីបំផុតទៅបានដឹងថាអនាគតការងាររបស់យើងគឺសំណង់មើលមុខម្នាក់មើលបែរម្នាក់បន្តិចឲ្យទស្សនិកជនគេមើលបន្តិចមើល បងខ្ញុំឆ្ងល់ដែរបង ឆ្ងល់អីគេ បងឯងសង្ហាក៏សង្ហាស្អាតក៏ស្អាតខ្លាចក៏ខ្លាចមិនចាញ់បើកខ្ញុំរាល់ថ្ងៃហ៎ ហត់ហើយមែនទេបើហត់ណាស់សម្រាប់ខ្លះទៅជីវិតមិនមែនត្រូវការឲ្យអ្នកចាំបាច់ត្រូវតែពូកែរាល់ថ្ងៃ។